សាធុទាំងយើងនមស្ការទាំងអស់គ្នាអ្នកមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធសានមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធសានមោតស្សភគវៈតោអរហតោសម្មាពុទ្ធសាខ្ញុំប្រកាសប្រណាសូមនមស្ការថ្វាយបង្គំដោយសេចក្តីគោរពចំពោះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលជាព្រះសង្ឃសាវករបស់ព្រះដ៏មានព្រះភានិងខ្ញុំបាទសូមគោរពញាតិញោមបងប្អូនជាពុទ្ធបរិស័ទទាំងអស់ដែលមានលោកគ្រូបងជាបឋមប្រធានក្នុងការបង្ហាត់បង្រៀននៅព្រះអភិធម្មដែលជាបាតជាគ្រឹះក្នុងការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាថ្ងៃនេះហើយនឹងថ្ងៃមុននោះយ៉ាងណាខ្ញុំប្រកាសណាខ្ញុំបាទសូមអនុមោទនាទទួលយកនៅចេតនាជាកុសលវត្តប្រតិបត្តិដល់ប្រពៃសេចក្តីល្អគ្រប់យ៉ាងរបស់គុណចាស់ញាតិញោមបងប្អូននៅក្នុងថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបាននឹងសម្ដែងអំពីអេតតកៈភិក្ខុទាំងយើងបានសិក្សារៀនតមកក្នុងទី11ទី12គឺចូលបណ្ឌកៈនិងមហាបណ្ឌកៈទី13គឺបានដល់ព្រះថេរៈដែលមានព្រះនាមថាសុភូតិនិងតមកបន្តអំពីព្រះថេរៈសុភូតិបានទី14ទាំងនិងទី14ហ្នឹងគឺព្រះថេរៈអីចឹងទី14កូណាទាំងគឺព្រះថេរៈរេវតៈហើយទី15គឺព្រះកង្ខារេវតៈនិងសត្វមានអេតតកៈគឺជាកម្ពូលលើភិក្ខុទាំងឡាយនិងយើងមានសេចក្តីជ្រះថ្លាណាស់ព្រោះថាការដែលលោកជាកម្ពូលយ៉ាងនេះមិនមែនជាបឋិជនឬក៏លោកនៅជាសេខបុគ្គលទេព្រោះថាលោកក៏ជាព្រះអរហន្តដែលអស់អាសវៈកិលេសដូច្នេះការដែលយើងជ្រះថ្លាលើហត្ថាប្រណម្យដោយនរាម10គោរពថ្វាយបង្គំបានកុសលសម្រេចបានដោយកាយកម្មហើយក៏ដោយមនោកម្មមិនត្រឹមតែប៉ុណ្ណោះអាចបន្លឺនៅវាចាជាវាចារបស់សប្បុរសអ្នកជ្រះថ្លាក្នុងគុណរបស់ព្រះអរិយៈសរសើរនៅព្រះគុណយ៉ាងណាក៏ឈ្មោះថាជាវិជ័យកម្មដ៏ល្អចំពោះកុសលកម្មដែលកើតដោយសេចក្តីជ្រះថ្លាក្នុងព្រះអរិយៈមិនមែនតិចឡើយសូម្បីថាយើងមិនបានថ្វាយទានចំពោះផ្ទាល់ដល់ព្រះអរិយបុគ្គលមានព្រះអរហន្តខេណាស្រាប់អីទាំងអស់អង្គហ្នឹងទោះជាមិនបានអញ្ចឹងក៏ដោយប៉ុន្តែពេលនេះយើងមានសេចក្តីជ្រះថ្លាជាធំកាលណាក៏មានសេចក្តីជ្រះថ្លាជាធំហើយគ្រឿងបណ្ណាការតិចតួចសំដីតែភ្ញីផ្កាគ្រឿងក្រអូបឬក៏ការប្រណម្យអញ្ជលីក៏ឈ្មោះថាជាការបំពេញនៅបុណ្យកុសលមិនមែនតិចឡើយដូច្នេះហើយបានជាសេចក្តីនេះយើងមិនគួរកត់បីមានសេចក្តីប្រមាទនៅក្នុងការបំពេញនៅកាយកម្មជាកុសលវិជ័យកម្មជាកុសលមនោកម្មជាកុសលហើយតែមានឱកាសជាពិសេសគឺយើងសិក្សាព្រះធម៌ស្ដាប់ព្រះធម៌រឿយៗទៅញ៉ាំងសទ្ធាជ្រះថ្លាឲ្យកើតឡើងដែលជាឫសគល់សម្រាប់ឲ្យបំពេញនៅកុសលកម្ម
ពីព្រោះមិនមែនជារឿងបង្ខិតបង្ខំឲ្យកើតកុសលដោយខ្លួនឯងឬដោយអ្នកដទៃអីទេបើសិនជាសម្លុតគម្រាមឬក៏បង្កប់ដើម្បីឲ្យសំពះដល់ព្រះអរិយបុគ្គលមានព្រះសិរីបុត្រជាដើមអីចឹងនឹងក៏មិនអាចជាកុសលបានបើចិត្តជ្រះថ្លាមិនមានហើយនោះនឹងកាលណាបើចិត្តជ្រះថ្លាមិនមានហើយក៏មិនមែនជាកុសលទេដូច្នេះគឺពិតជាមិនមែនកុសលកម្មនឹងបានថាត្រូវអាស្រ័យក្តីព្យាយាមដើម្បីស្ដាប់ព្រះធម៌ពិចារណាព្រះធម៌ហើយកិច្ចការងារដែលប្រព្រឹត្តក៏តាំងនៅក្នុងការសម្រួមដោយកាយវាចាកុំឲ្យវាមានសេចក្តីក្តៅក្រហាយក្នុងការប្រព្រឹត្តឆ្កំឆ្គងដោយកាយវាចាក៏ជាចំណែកមួយក្នុងការរក្សាចិត្តឲ្យបានប្រព្រឹត្តទៅកាន់តែល្អិតកាន់តែសុខុមកាន់តែប្រសើរសុខដុមខ្សែងខ្សាព្រោះបានមលុបគឺព្រះសទ្ធំទៅបានយើងជាពុទ្ធបរិស័ទនឹងដឹងថាមិនគួរចេញអំពីព្រះសទ្ធំដែលជាមលុបដ៏ប្រសើរហ្នឹងមកឈរក្នុងទីវាលក្រោមកម្ដៅនៃរាគៈទោសៈមោហៈឡើយព្រះសទ្ធំនេះឯងដែលយើងមិនគួរទ្រុះមិនគួរប្រទុះមិនគួរប្រឆាំងហើយមកសាត់គប់ជាមួយគ្នានឹងសត្រូវដែលជាចោរខ្មាំងបានដល់កិលេសដោយលោភៈទោសៈមោហៈឡើយហ្នឹងចឹងក្នុងពេលនេះជាបន្តទៅចំពោះអេតតកៈភិក្ខុទី16ទៀតហ្នឹងគឺខ្ញុំប្រកាសណាខ្ញុំបាននឹងសម្ដែងអេតតកៈទី16បានដល់ភិក្ខុព្រះនាមសោណៈកោលវិសៈកោលវិសៈគឺជាត្រកូលរបស់លោកនាមរបស់លោកឈ្មោះសោណៈលោកជាកំពូលលើភិក្ខុទាំងឡាយខាងសេចក្តីព្យាយាមនឹងឯចំណែកសោណៈថេរៈដែលលោកកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានវាចាពិរោះដូចបងចំណិតបានចាំមកនោះនឹងសម្ដែងក្នុងលំដាប់តទៅទី17មុនព្រះសីវលីទៀតនឹងមានវាចាពិរោះខុសអំពីសំឡេងពិរោះនោះយ៉ាងណាចំពោះព្រះថេរៈលក្ខណ្ឌកៈផតយៈលោកទឿនឹងដោយសារមានការបង្អាក់គេមិនឲ្យកសាងព្រះចេតិយនៃព្រះកស្សបៈទសពលនឹងឲ្យខ្ពស់ម្ល៉េះហើយត្រូវកើតជាមនុស្សទឿប៉ុន្តែលោកបានអានិសង្សហើយនឹងសំទៅតាមឧបនិស្ស័យគឺសំឡេងពិរោះតែដោយឡែកព្រះសោណៈកុដិកណ្ណៈទាំងដែលមានវាចាពិរោះយ៉ាងណារឿងរ៉ាវពិរោះទៀតទាំងនឹងរឿងរ៉ាវពិរោះណាស់គុណម្ចាស់ញាតិញោមបងប្អូនធ្វើបន់ធ្វើទានដាក់បាតលោកអីជាដើមជួយជូនបន់លោកគ្រូឲ្យបាននៅអាយុវែងទៅបានសម្ដែងរឿងរ៉ាវច្រើនណាស់ទាំងពិរោះនៅក្នុងព្រះពុទ្ធសាសនាគឺមានធម៌អាដែលសម្រាប់ឲ្យយើងជ្រះថ្លាហើយខ្សែផ្សំឧបនិស្ស័យច្រើនយ៉ាងណាស់ហើយលោកគ្រូបងនោះផងក៏ត្រឹកត្រងក្រំគ្រាដែរនឹងចឹងដូច្នេះសេចក្តីនេះប្រកាសណាគុណម្ចាស់ក៏អាចជ្រាបច្បាស់ក្នុងការដែលយើងមានជីវិតក្នុងកំណើតមនុស្សមិនមែនយើងបានចិត្តអីដើម្បីជីវិតរស់ទទេទៅទេដើម្បីរីករាយក្នុងកាមគុណជារបស់មនុស្សនោះហើយណាគឺដើម្បីមានឱកាសស្ដាប់ព្រះធម៌និងសិក្សារៀនសូត្រព្រះធម៌ដែលកម្របានជួបជាទីបំផុតហើយពេញសែនក្រនឹងចឹងប៉ុន្តែសេចក្តីនេះម្ដេចម្ដាវាមិនមែននៅក្នុងអំណាចរបស់មនុស្សសត្វបកុលណាសូម្បីតែខ្លួនឯងបានជាយើងមានសេចក្តីព្យាយាមក្នុងថ្ងៃនេះឯងដើម្បីនឹងលះបង់សេចក្តីប្រកាន់ឧបាទានខណ្ឌចឹងនៅ
ក្នុងប្រវត្តិរឿងរ៉ាវរបស់ព្រះសោណៈកោលវិស័កនេះរៀបរាប់តាំងតែអំពីលោកបានបំពេញបញ្ញកម្មក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធអនុមទសីចឹងគ្រាន់តែថាមិនទាន់បានបំពេញបារមីអីដើម្បីព្រះសម្មាសម្ពុទ្ធព្យាករទេប៉ុន្តែបុព្វកម្មរបស់លោកគួរឲ្យយើងជ្រះថ្លាផងដែរដែលលោកបានរួមប្រសពជាមួយនឹងព្រះសម្មាសម្ពុទ្ធអស់កាលជាអង្វែងមកដូចជាមានសម្ដែងនៅក្នុងគម្ពីរអបទានដែលជាការបំពេញនៅបុណ្យកុសលរបស់លោកហើយមានការសម្ដែងទៅដោយព្រះថេរគាថាប្រវត្តិរឿងរ៉ាវរបស់លោកនឹងមាននៅក្នុងព្រះវិន័យបិដកចម្មខន្ធកៈដែលប្រារព្ធនៅក្នុងរឿងស្បែកជើងក៏មានដោយពុស្ដានឹងសេចក្តីនេះយ៉ាងណាខ្ញុំបករុណាខ្ញុំបាទស្រាវជ្រាវបានចំណុចសំខាន់នឹងគួរឲ្យពិរោះគួរដល់ការសិក្សានិងការស្ដាប់តទៅទៀតនៅក្នុងកាលដែលកន្លងទៅមួយអាសង្ខ័យកម្រៃសែនកាប់ក្នុងកាលនោះដែលព្រះសម្មាសម្ពុទ្ធអនុមទសីព្រះអង្គទ្រង់បានត្រាស់ដឹងឡើងក្នុងលោកក្នុងកាលនោះសោណៈលោកមានជាតិកំណើតក៏បានកើតជាអ្នកមានសម្បត្តិហើយបានកសាងនៅផ្លូវចង្ក្រមថ្វាយដល់ព្រះសម្មាសម្ពុទ្ធសពលទាំងផ្លូវចង្ក្រមនោះបានបូកទៅដោយកំបោររួចហើយរយនៅផ្កាឈើក្រអូបទាំងឡាយតាមផ្លូវចង្ក្រមរបស់ព្រះសម្មាសម្ពុទ្ធមិនត្រឹមតែប៉ុណ្ណោះក៏បានចងធ្វើជាពីដានផ្កាអំពីលើផ្លូវចង្ក្រមរបស់ព្រះបរមសាស្តាការដែលបានរៀបចំទីផ្លូវចង្ក្រមសម្រាប់សម្រួលព្រះបាទទាសម្រួលស្មងនៃព្រះសាស្តាក្នុងដំណើរដែលព្រះសម្មាសម្ពុទ្ធទ្រង់ស្ដេចជាងនោះមិនត្រឹមតែប៉ុណ្ណោះក៏បានកសាងនៅទីឃសាលាគឺជាសាលាមួយខ្នងដ៏វែងថ្វាយដល់ព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានមិនត្រឹមតែប៉ុណ្ណឹងទៀតក៏បានរៀបចំថ្វាយនៅចង្ហាន់ដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធាននៅក្នុងសាលានោះជាការប្រពៃទៅដោយពិធីបុណ្យការដែលព្រះសម្មាសម្ពុទ្ធអនុមទសីដែលបានព្យាករព្រះនិរតតបោះដែលបានមកជាព្រះសិរីបុត្រហើយនឹងសម្លាញ់របស់និរតតបោះដែលបានមកជាព្រះមហាមោគលានហ្នឹងគឺព្រះអនុមទសីហ្នឹងចឹងក្នុងកាលនោះព្រះតមានវភាព្រះអង្គទ្រង់គង់នៅកណ្ដាលភិក្ខុបរិស័ទជាច្រើនហើយក៏ទ្រង់មានព្រះពុទ្ធដីកាត្រាស់សម្ដែងថាមនាភិក្ខុទាំងឡាយកលបុត្រឯណាដែលបានកសាងនៅទីឃសាលាបានដូចជាចំពោះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានអ្នកទាំងឡាយចាំស្ដាប់តថាគតនឹងព្យាករនៅផលបុណ្យរបស់កលបុត្រនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករទៀតថានៅពេលដែលកលបុត្រនឹងជិតស្លាប់ក្នុងកាលនោះគឺមានរាជរដ្ឋដែលទិនទៅដោយសេះ 1000 មកប្រកាសជានិមិត្តដែលកើតអំពីបុណ្យហើយកាលដែលកលបុត្រនេះស្លាប់ទៅក៏បដិសន្ធិក្នុងរាជរដ្ឋនោះឯងដែលពពួកទេវតាទាំងឡាយហែហោមទៅកាន់ទេវលោករីករាយនៅក្នុងទេវលោកនឹងទាំងគឺនៅពេលដែលគាត់ចិត្តស្លាប់ក្នុងកាលនោះគាត់បានឃើញ
នៅរាជរដ្ឋដែលទិនដោយសេះ1000ដែលជារបស់ទេវតាមកទទួលគាត់នឹងហើយក៏គាត់ចុតិអំពីមនុស្សបដិសន្ធិនឹងរាជរដ្ឋនោះឯងហើយទេវតានាំទៅកាន់វិមានដ៏ប្រសើរដែលវិមាននោះឯងប្រដាប់ទៅដោយកែវហើយព្រះសម្មាសម្ពុទ្ធទ្រង់ជាកបន្តទៅថាកលបុត្រនេះនឹងបានជាទេវរាជគឺជាស្ដេចនៃទេវតាជាប់តគ្នា30000 កັບនឹង30000 កັບដែលព្រះសម្មាសម្ពុទ្ធអនាមតិសីទ្រង់ជាកសេចក្តីនឹងទៀតហើយព្រះអង្គទ្រង់ជាកទៀតថានឹងបានទៅជាស្ដេចចក្រពត្រាធិរាជដែលមានអំណាចគ្រប់គ្រងលើទ្វីបទាំង4នោះ25 កັບហ្នឹងហើយក្នុងការដែលបានជាស្ដេចទេវតាជាបន្តទៅ77 កັບនឹងហើយបន្តទៅការបំពេញបុណ្យកុសលថែមទៀតបំពេញបុណ្យថែមទៀតក៏បានជាស្ដេចចក្រពត្រាធិរាជដែលវិសកម្មទេវបុត្រនិមិត្តទីកន្លែងឲ្យនៅឯង28 កັບទៀតនេះគឺរាប់ដោយមហាកັបទាំងនឹងដែលអាចដើម្បីមានជាតិកំណើតកើតក្នុងកំណើតដែលបានជាស្ដេចចក្រមានឈ្មោះក្នុងពេលដែលបានធ្វើជាស្ដេចចក្រមាននាមដូចគ្នាក្នុងប្រមាណ25 កັបហ្នឹងឈ្មោះថាយសោធរៈដូចគ្នាដោយសេចក្តីថាជាអ្នកត្រួតត្រងនៅយុះយសោធរៈហ្នឹងទៀតហ្នឹងចាំមិនត្រឹមតែប៉ុណ្ណោះព្រះសម្មាសម្ពុទ្ធអនាមតិសីមានសេចក្តីជាសថារាប់កັບប្រមាណមិនបានអំពីកັបនេះទៅកលបុត្រនេះនឹងបានជាព្រះរាជាមួយព្រះអង្គលើផែនដីមានកតនាមកតយុះមានฤทธิ์អំណាចខ្លាំងក្លាទ្រង់បានប្រនាមថាអោកកាករាជក៏បានមានស្រីស្នំ16000 ស្ត្រីដែលមានត្រកូលដ៏ខ្ពង់ខ្ពស់ជាប្រធានលើស្រីស្នំនោះបានប្រសូតបុត្រជាមួយនឹងព្រះបាទអោកកាករាជនឹង9 អង្គស្រី5 អង្គបុត្រប្រុសនឹង4 អង្គហើយស្ត្រីដែលជាធំជាអធិបតីហើយជាមេត្តាលើបុត្រទាំង9 អង្គនោះក៏ខ្សែជីវ៉ាទៅអស់ពីជនទៅក៏បានលើកយកស្ត្រីវ័យក្មេងម្នាក់មកអភិសេកជាអត្តមហេសីនៃព្រះបាទអោកកាករាជនឹងព្រះបាទអោកកាករាជនេះឯងដែលជាវង្សនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងជាព្រះសមណគោតមបរមសាស្តាទៀតហើយមិនគឺអ្នកណាព្រះបាទអោកកាករាជនេះបានមកជាវិខុសោណៈកោលវិស័កនេះឯងក្នុងគម្ពីរអបទាននឹងដែលព្រះសម្មាសម្ពុទ្ធអនាមតិសីទ្រង់ជាកនោះរៀបរាប់ហួសបន្តិចទៅទៀតអំពីដំណើរនឹងថាក្នុងកាលដែលស្ត្រីវ័យក្មេងម្នាក់បានអភិសេកជាមួយព្រះបាទអោកកាករាជធ្វើឲ្យព្រះរាជាពេញប្រតិជាខ្លាំងហើយក៏បានប្រទានពរក្នុងកាលនោះនាងក៏បានសុំពរបណ្ដេញបុត្រទាំង9 នាក់ឲ្យចេញអំពីព្រះនគរនេះគឺបុត្រ9 នាក់របស់មេត្តាដែលជាភរិយាទី1របស់ព្រះបាទអោកកាករាជដែលបានសោយទីវង្គតទៅនៅតែបុត្រឥឡូវបាននាងទី2ដែលមានវ័យក្មេងនឹងធ្វើឲ្យព្រះរាជាកប់រាជហប្រតិប្រទានពរតែម្យ៉ាងដោយសេចក្តីស្នេហាភ្លេចភ្លាំងស្មារតីមិនដឹងជាពរនោះវាមានសភាពគួរឲ្យចង្អៀតចង្អល់ប៉ុនពេកណាស់
ប៉ុន្តែហេតុតែថាទ្រង់ប្រទានឲ្យហើយនាងដ៏ក្មេងខ្ចីនោះក៏បានសុំពោបណ្ដេញបុត្រទាំង9ឲ្យចេញអំពីព្រះនគរបិតាទោសតជាខ្លាំងមិនអាចនឹងលេបពាក្យសម្ដីចោលបានក៏បានសុំអង្វរឲ្យបុត្រទាំង9ចេញអំពីព្រះនគរបុត្រទាំង9នោះឯងក៏បានចេញអំពីព្រះនគរទៅកាន់ដែនដីនៃព្រៃហេមពានដោយអំណាចការមិនចង់ឲ្យមានការបែកវង្សត្រកូលគ្នាក៏បានយកគ្នាជាភរិយាស្វាមីជាប្តីជាប្រពន្ធបាន4គូនៅតែស្ត្រីម្នាក់ដែលជាបងគេដោយស្ត្រីជាបងនោះកើតរោគឃ្លួងផងហើយអ្នកទាំង8នោះមិនចង់ឲ្យបែកវង្សត្រកូលបានទៅអ្នកដទៃផងក៏ជីករូងដីដើម្បីឲ្យបងស្រីទៅនៅក្នុងនោះប៉ុន្តែក៏ជាផុតសំណាងបងស្រីនោះក៏ត្រូវបានជារោគឃ្លួងនឹងដោយជាបុណ្យកុសលដែលឲ្យបានដល់នៅហេតុដែលគួរឲ្យជាក្នុងការដែលទៅនៅក្នុងរូងដីនឹងជួបប្រទះនៅឆ្នាំនៅឱសថជាទៅហើយក៏បានជួបជាមួយនឹងរាជបុត្រមួយអង្គដែលយាងមកអំពីកោលយៈនគរជួបនាងបងស្រីនឹងក៏បានគ្នាជាភរិយាស្វាមីទៅនឹងអញ្ចឹងវងនៃប្របាទអោកកាករេតនឹងត្រូវចាប់បែកអំពីពេលហ្នឹងនឹងបែកអំពីនគរកបិលខុសហ្នឹងបានទៅជាមួយនឹងនគរកោលយៈទេវតហៈនឹងឯងនឹងបងស្រីដែលបានជាពីរោគឃ្លុងមានរូបស្អាតបាតបានជាមួយនឹងកោលយៈនោះប្រសូតបុត្រមួយមកបុត្រនឹងក៏ដាក់ទៅតាមត្រកូលខាងបបៃតាឈ្មោះថាកោលយៈកុមារនឹងសេចក្តីនៃការព្យាកររបស់ព្រះសម្មាសម្ពុទ្ធអនោមទាស័យដោយសេចក្តីប៉ុណ្ណឹងចឹងហើយព្រះបាទអោកកាករាជនោះឯងក៏បានអស់បជនទៅកម្មទេវលោកនេះនឹងទាំងដែលវងនៃព្រះបាទអោកកាករាជដែលព្រះសម្មាសម្ពុទ្ធអនោមទាស័យព្រះអង្គទ្រង់ព្យាករគឺនៅក្នុងរវាងចន្លោះនៃព្រះសម្មាសម្ពុទ្ធនៅក្នុងរវាងចន្លោះនៃព្រះសម្មាសម្ពុទ្ធកស្សបៈទសពលហើយនឹងព្រះសមណគោតមបរមគ្រូយើងហើយក៏ចិត្តដែរដើម្បីថាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គបានត្រាស់នឹងបានជានៅក្នុងគម្ពីរខ្លះកណាគុណចាស់ធ្លាប់បានឮធ្លាប់បានជ្រាបថាព្រះសម្មាសម្ពុទ្ធបរមគ្រូគឺជាវងនៃព្រះបាទអោកកាករាជនឹងឯងនឹងការជាតរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងណាក៏ជាយ៉ាងនោះទៀតក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតុមុត្តរៈគឺកន្លងអំពីព្រះសម្មាសម្ពុទ្ធអនោមទាស័យមកមួយអសង្ខ័យកម្មនឹងព្រះសម្មាសម្ពុទ្ធបតុមុត្តរៈព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកកលបុត្រនេះដែលជាអតីតរបស់ព្រះសោណៈហ្នឹងបានកើតនៅក្នុងត្រកូលអ្នកមានស្ដុកស្ដំក្នុងនគរហង្សវតីដោយសេចក្តីដូចព្រះថេរៈមុនអញ្ចឹងបានជ្រាបដំណឹងបានដឹងអំពីការព្យាករបានស្ថាបនាតែងតាំងនៅភិក្ខុមួយអង្គឲ្យបានជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានសេចក្តីព្យាយាមនៅពេញប្រទេសជ្រះថ្លាក៏បំពេញបុណ្យកុសលដោយទ្រព្យសម្បត្តិច្រើនប្រមាណជា7ថ្ងៃផងដែរដើម្បីឲ្យបាននៅតំណែងនឹងចឹងហើយក៏បានបំពេញបុណ្យកុសលយ៉ាងច្រើនទៀតក្រោយពីអស់ជីវិតទៅកាន់ទេវលោកនឹងនេះគឺរៀបរាប់វិលត្រឡប់ទៅរកមួយសែនកាប់អំពីផតកាប់នេះវិញនោះហើយនៅក្នុងអត្ថកថាឯកតកៈបល័យហ្នឹងក៏បានសម្ដែង
បុព្វកម្មរបស់លោកក្នុងរវាងចន្លោះនៃព្រះសាសនាកសបៈទសពលនិងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក្នុងកាលដែលមានព្រះបច្ចេកពុទ្ធក្នុងកាលនោះព្រះសោណៈដែលបានត្រាច់រង្កត់ក្នុងវដ្តសង្សារអន្តរយកកំណើតកើតជាមនុស្សនៅនាក្រុងពារាណសីកាលដែលនៅអំពីកុមារក្នុងតកូលដ៏ពងខ្ពស់មានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ច្រើនណាស់ព្រោះថាជាបុត្រនៃសេដ្ឋីកហបតីមហាសាលមានវ័យនៅជាកុមារនាំគ្នាទៅលេងស្ទឹងដែលជាទន្លេគង្គានោះក្នុងកាលនោះព្រះបច្ចេកពុទ្ធមួយព្រះអង្គដែលនិមន្តអំពីភ្នំនៃដែនដីនៃព្រៃហែមពៀនដើម្បីគង់ចាំព្រះវស្សានៅនាព្រៃអិសិបតនៈនៃកតេយវ័នព្រះបច្ចេកពុទ្ធបាននិមន្តចុះទៅកាន់កំពង់ទឹកទន្លេហើយទ្រង់ធ្វើនៅអាការៈរើសនៅដុំឈើមែកឈើដែលអណ្ដែតតាមទឹកទន្លេមានបំណងដើម្បីកសាងជាកុដិដើម្បីគង់ចាំព្រះវស្សានេះក៏ដោយថាជ្រាបឧបនិស្ស័យនៃកុមារនោះឯងដែលកុមារនោះបានឃើញដូច្នេះហើយសាកសួរថាប្រគុណម្ចាស់រើសមែកឈើតូចធំនឹងធ្វើអីនឹងកាលដែលបានជ្រាបសេចក្តីដែលព្រះបច្ចេកពុទ្ធបំណងធ្វើកុដិក៏រាប់ថាចាំថ្ងៃស្អែកខ្ញុំម្ចាស់នឹងនាំគ្នាកសាងកុដិប្រគេនលោកម្ចាស់មិនចាំបាច់លោកម្ចាស់មានសេចក្តីខ្វល់ខ្វាយឡើយនឹងព្រះបច្ចេកពុទ្ធក៏បានរងចាំតាមពាក្យសុំអនុញ្ញាតរបស់កុមារទាំងអស់នោះនៅព្រឹកស្អែកឡើងព្រះបច្ចេកពុទ្ធនិមន្តបិណ្ឌបាតទៅកាន់ផ្ទះនៃកុមារនោះឯងដែលក្នុងកាលនោះមានសេចក្តីជ្រះថ្លាទាំងក្រុមទាំងគ្រួសារបានថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះបច្ចេកពុទ្ធរួចហើយក៏បាននាំក្មេងៗដែលជាសម្លាញ់មកកសាងកុដិថ្វាយព្រះបច្ចេកពុទ្ធក្នុងការដែលកសាងរួចហើយស្រួលបួនល្អមានសេចក្តីជ្រះថ្លាថែមឡើងទៀតបានយកនៅសម្ពុតកំពុលដ៏មានតម្លៃយ៉ាងថ្លៃយកទៅក្រាលនៅក្នុងកុដិនៃព្រះបច្ចេកពុទ្ធនោះសម្រាប់ព្រះបច្ចេកពុទ្ធព្រះអង្គជន់នឹងជន់ទៅលើសម្ពុតកំពុលនោះជាមួយគ្នានោះព្រះបច្ចេកពុទ្ធដែលមានពន្លឺអំពីព្រះកាយឆ្លោះទៅនឹងសម្ពុតកំពុលនោះមានពួរគួរឲ្យជ្រះថ្លាណាស់ទៀតនឹងកុមារនោះឯងញ៉ាំងសេចក្តីជ្រះថ្លាខ្លាំងក្លាថែមឡើងទៀតបានកសាងនៅផ្លូវចង្ក្រមសម្រាប់ព្រះបច្ចេកពុទ្ធតាមឧបនិស្ស័យដែលខ្លួនមានមកហើយនឹងបំពេញបុណ្យកុសលរួចក៏បានទៅកាន់ទេវលោកនឹងចតុចៈទេវលោកក៏មកបដិសន្ធិក្នុងត្រកួលនៃមេត្តាក្នុងដែនអង្គៈក្នុងនគរចម្ប៉ានគរចម្ប៉ានេះនៅអំពីខាងកើតក្រុងរាជក្រឹស្ទានសម័យពុទ្ធកាលគឺជាជនបទមួយក្នុងនគរមគធៈនឹងឯងនឹងនៅអំពីខាងកើតឈៀងខាងជើងភ្នំកិច្ចកោតបន្តិចទៀតនឹងជាដែនអង្គៈមានទីកន្លែងដែលព្រះសម្មាសម្ពុទ្ធទ្រង់ធ្លាប់ស្ដេចយាងទៅសម្ដែងព្រះធម៌នៅនាមាត់ស្រះក្នុងនគរចម្ប៉ានោះនឹងអញ្ចឹងកាលដែលប្រសូតចាផ្ទៃនៃមេត្តាដែលជាអ្នកមានសម្បត្តិស្ដុកស្ដំអស្ចារ្យហើយមេត្តាព្រមទាំងពពួកញាតិក៏បានដាក់ឈ្មោះទៅតាមរូបសម្ផស្សពើសម្បល់របស់បុត្រថាសោណៈឯកោ